ចិននិងអាមេរិករំពឹងតឹងសរសៃក៏ដាក់គ្នាខ្លាំងនៅជំនួបសន្តិសុខកម្ពុលអាស៊ីជុំវិញរឿងអ៊ុយក្រែននិងតៃវ៉ាន់សហរដ្ឋអាមេរិកនិងចិនត្រូវបានរំពឹងថានឹងប្រើប្រាស់កិច្ចប្រជុំសន្តិសុខកម្ពុលរបស់អាស៊ី ព្រឹស្គាល់ថាកិច្ចសន្ទនាសាំងគ្រីឡាក្នុងសប្តាហ៍នេះដើម្បីជជែកដេញដោលលើបញ្ហាគ្រប់យ៉ាងចាប់ពីអធិបតេយ្យភាពរបស់តៃវ៉ាន់រហូតដល់បញ្ហាសង្គ្រាមនៅអ៊ុយក្រែនស្របពេលដែរភាគីទាំងពីរបានបង្ហាញចន្ទៈក្នុងការពិភាក្សាពីភាពខុសផ្ល្លាយគ្នាក្នុងការគ្រប់គ្រងកិច្ចសន្ទនាសាំងគ្រីឡាដែលមានការចូលរួមពីស umn ាក់មន្ត្រីយោធាជាន់ខ្ពស់អ្នកការទូតនិងក្រុមហ៊ុនផលិតសភាវឌ្ឍមកពីជុំវិញពិភពលោក នឹងប្រព្រឹត្តទៅនៅថ្ងៃទី10ដល់ថ្ងៃទី12ខែមីធុនានៅប្រទេសសង្ហបុរីកិច្ចប្រជុំខាងមុខនឹងខ្ល้ายជាលើកទី1ដែលព្រឹត្តិការណ៍នេះត្រូវបានប្ររពោលឡើងចាប់តាំងពីឆ្នាំ2019បន្ទាប់ពីវាត្រូវបានពន្យាពេលពីរដងដោយសារតែកជំងឺរាតត្បាត COVID-19 នៅខាងក្រៅកិច្ចប្រជុំនេះរដ្ឋមន្ត្រីក្រសួងការពាជិអាមេរិកលោកលោកអូស្ទីន និងរដ្ឋមន្ត្រីក្រសួងការបរទេសលោកវ៉ៃហ្វេងហេត្រូវបានគេរំពឹងថានឹងបើកកិច្ចប្រជុំទល់មុខគ្នាជាលើកដំបូងចាប់តាំងពីលោកប្រធានាធិបតីโจបៃដិនចូលកាន់ដំណែងការ២ឆ្នាំមុនតាទិននឹងកិច្ចប្រជុំនេះមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បានលើកឡើងថា តាមទស្សនៈរបស់យើងយើងរំពឹងថាក្រុមសារនៃកិច្ចប្រជុំនោះនឹងបដោតលើការគ្រប់គ្រងការប្រកួតប្រជែងក្នុងបញ្ហានំបាត់និងពិភពលោកប្រពន្ធផ្សព្វផ្សាយចិនក៏បានរីកាផងដែរថាទីក្រុងបេកាំង នឹងប្រើប្រាស់កិច្ចប្រជុំនេះដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកបន្ទាប់មកលោកអូស្ទីននិងលោកវ៉ៃទំនងជានឹងប្រើសន្ទរកថានៅចុងសัปดาห์ដើម្បីបញ្ជាក់ឡើងវិញនៅការបដិញ្ញាចិត្តរបស់ពួកគេចំពោះតំបន់អាស៊ីប៉ាស៊ីហ្វិកហើយក៏នឹងថ្លែងសន្ទរកថាចុងអលបង្ហាញលើការបដិញ្ញាចិត្តមួយចំនួនក្នុងទិសដៅផ្សេងទៀត ដំណេតដំណងរវាងចិននិងสหរដ្ឋអាមេរិកបានធ្លាក់ចូលក្នុងភាពអាប់អួរក្នុងពលមណ្ឌលខែថ្មីថ្មីនេះដោយប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកទាំងពីរបានបះតង្កិចគ្នាជុំវិញបញ្ហាជាច្រើនចាប់តាំងពីសកម្មភាពរបស់ចិនចំពោះតៃវ៉ាន់សកម្មភាពយោធារបស់ទីក្រុងប៉េកាំងនៅสมุทรចិនខាងត្បូងនិងការពងពករបស់ទីក្រុងប៉េកាំងដើម្បីពង្រីកឥទ្ធិពលនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាដើមទោះបីជាកិច្ចប្រជុំកំពូលនេះបដោតលើបញ្ហាសន្តិសុខ អីចឹងក៏ដោយការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននឹងនៅតែជាចំណុចក្តៅនៅក្នុងការពិភាក្សាផងដែរចំនួនដែលបានសម្រាប់មនុស្សរាប់ម៉ឺននាក់ធ្វើឲ្យមនុស្សរាប់លាននាក់ខ្លាចជាជនភៀសខ្លួននិងបំផ្លិចបំផ្លាញទីក្រុងជាច្រើនទៅជាគំនរបាក់បែកបានឈានចូលដល់ថ្ងៃទី100កាលពីសប្តាហ៍មុនអ៊ុយក្រែនបានបញ្ជូនគណៈប្រតិភូមួយក្រុមទៅកិច្ចប្រជុំប៉ុន្តែភាគីរុស្ស៊ីនៅមិនចូលរួមទេ វាបតាមប្រពន្ធដែលដឹងពីបញ្ជីអ្នកចូលរួមបានបញ្ជាក់គណៈពេលដែរកំពុងយោធានិងនយោបាយរបស់សហរដ្ឋអាមេរិកកំពុងផ្ដោតខ្លាំងលើសង្គ្រាមអ៊ុយក្រែនរុស្ស៊ីលោក Austin នឹងស្ថិតនៅក្រោមសម្ពាធដើម្បីបញ្ចុះបញ្ចូលប្រទេសគូប្រជែងរបស់ចិននៅតំបន់អាស៊ីថាពួកគេអាចពឹងផ្អែកទៅលើទីក្រុងវ៉ាស៊ីនតោនចាក់ពិភាក្សាធ្វើភៀកគីរវាងសហរដ្ឋអាមេរិកនិងចិននិងភៀកីច្រាននៅសំណិស្សិតគំនងជាអ្នកផ្ដោតសំខាន់លើបញ្ហាកោះតៃវ៉ាន់ ក្នុងខែនេះលោក Biden បានអះអាងថាសហរដ្ឋអាមេរិកនឹងប្រើកម្លាំងយោធាជួយក្រុងໄតប៉ិប្រឆិនបើចិនវាយប្រហារកោះតៃវ៉ាន់ការលើកឡើងរបស់លោក Biden កើតឡើងបើទូបីជារដ្ឋបាលរបស់លោកបានបំភ្លឺតាំងពីពេលនោះមកថាកូននយោបាយរបស់សហរដ្ឋអាមេរិកលើបញ្ហានេះមិនបានផ្លាស់ប្ដូរហើយទីក្រុងវ៉ាស៊ីនតោនមិនគ្រប់គ្រងអឯករាជភាពរបស់តៃវ៉ាន់ក៏ដោយមែនទៅទៅរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនមានកូននយោបាយជាយុទ្ធសាស្ត្រយូរអង្វែងអំពីភាពមិនច្បាស់លាស់ ថាតើខ្លួននឹងការពាໄទវ៉ាន់ដោយយោធាឬយ៉ាងណាតំបន់នេះកោះប៉ាស៊ីហ្វិកក៏ជាមុខសញ្ញាសំខាន់ក្នុងការប្រកួតប្រជែងយុទ្ធសាស្ត្ររបស់ក្រុងវ៉ាស៊ីនតោនជាមួយចិនផងដែរបេសកជនពិសេសរបស់លោកបៃដិនក្រុងនឹងធ្វើទស្សនកិច្ចនៅកោះ마살តំបន់ប៉ាស៊ីហ្វិកនៅសព្ទាក្រោយនេះចុងពេលមានការកើនឡើងនៃការប្រយុទ្ធបារំរបស់សហរដ្ឋអាមេរិកអំពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសចិន ក្នុងការពង្រីកអធិបតេយ្យរបស់ពួកគេនៅក្នុងតំបន់កាលពីសប្តាហ៍មុនកិច្ចប្រជុំតាមប្រព័ន្ធអនឡាញនៃរដ្ឋមន្ត្រីការបរទេសនៃបណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចំនួន10ได้រៀបចំដោយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានយល់ព្រមពុជាពេលការពិចារណាលឺសំណើរបស់ចិនសម្រាប់កិច្ចព្រមព្រៀងពាណិជ្ជកម្មនិងសន្តិសុខណូធំទូលាយមួយការលើកលើផងដែរអំពីកិច្ចសន្តិភាពសាងគ្រីឡា ថាការគម្រាមកំហែងផ្នែកយោធាកាន់តែខ្លាំងឡើងដែលបង្កឡើងដោយគរេខាងជើងក៏នឹងក្លាយជារបៀបវេរៈមួយផងដែរទីក្រុងភ្នំយ៉ាងបានធ្វើតេស្តអាវុធយ៉ាងហោចណាស់18ដងក្នុងឆ្នាំនេះដែលវាបានកູ່បញ្ជាអំពីក្លាំងអាវុធនុយក្លេអ៊ែនិងមីស៊ីលដែលកំពុងវិវត្តរបស់ពូកេ